9月20日ในทั้งไอ้ปดนี่ฉันทักคลวนบันบันมิซิลฉลองทวิตามินกับบาลกรอบมันปัดโจลมหาสมุทรแปซิฟิกป้อนสไลด์ระบบไม่ดักนวมกเรคันเชิงทางสหรัฐอเมริกาปงบังการการคุมริมกุมไฮจิมวยนังนีเวียมวยตึกนุ่ยเคลียร์ปรัชญ์ญี่ปุ่นมีนมาเตะจมรกเนียเกลียกับบอชนาวเจริญไม่ดักนวมทำไมนังทัวร์ล้างในทั้งไอ้ศกนี่เปรกจิกฟูนอนเตโจระบบกัมพูชีอาจบังการจมนุ่ยใต้อาจบังก้อฮันิไพเดาตุนเล่เมกงនឹងភ្លៀងធ្លាក់ខ្លាំងបានបង្កជាទឹកជំនន់ធ្វើឲ្យមនុស្សយ៉ាងតិច2នាក់ស្លាប់នៅខេត្តឡាំប៉ាងប្រទេសថៃអរុនសុស្ដីប្រិមិត្តពីជាក្រុងឈីកាហ្គោរដ្ឋអ៊ីលីណយនាងខ្ញុំនីណាយ៉ាងនៃ VOA សូមជូនព័ត៌មានលម្អិតសម្រាប់កម្មវិធី AC Corner នាថ្ងៃពុធនេះដូចតទៅ9月25日នៅថ្ងៃពុធនេះអ្នកនាំពាក្យក្រសួងការបរទេសចិនលោក Zhang Shaogang បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយដែលចេញផ្សាយដោយក្រសួងការបរទេសចិនថាប្រទេសចិនបានបាញ់សាកល្បងមីស៊ីលប្លង់អន្តរទ្វីបចូលទៅក្នុងមហាសមុទ្រ Pacific នេះបយងតាមទីភ្នាក់ងារសារព័ត៌មាន AFP សេចក្តីថ្លែងការណ៍នោះបានឲ្យដឹងថាកងកម្លាំងរុក្ខ័យរបស់យោធាចិនបានបាញ់មីស៊ីលឆ្លងទ្វីប ICBM ដែលមានក្បាលគ្រាប់មិនពិតទៅក្នុងមហាសមុទ្រ Pacific នៅម៉ោង 8:44នៃទីព្រឹកនាថ្ងៃទី25ខែកញ្ញាហើយមីស៊ីលនោះបានធ្លាក់ចូលទៅក្នុងតំបន់សមុទ្រដោយការរំពឹងទុកអ្នកនាំពាក្យក្រសួងការបរទេសចិនបានបន្ថែមឲ្យដឹងនៅក្នុងសេចក្តីថ្លែងការណ៍ដដែលនោះទៀតថាការបាញ់សាកល្បងនេះគឺជាការរៀបចំជាទម្លាប់ក្នុងផែនការវឹកវើប្រចាំឆ្នាំរបស់យើងវាស្របទៅនឹងច្បាប់និងវិធានការអន្តរជាតិឲ្យមិនមានគោលបំណងប្រឆាំងនឹងប្រទេសឬគោលដៅណាមួយឡើយកាលពីខែតុលាឆ្នាំមុនក្រសួងការពារជាតិសហរដ្ឋអាមេរិកបាននិយាយថាប្រទេសចិនកំពុងអភិវឌ្ឍឃ្លាំងអាវុធនុយក្លេអ៊ែររបស់ខ្លួនយ៉ាងលឿនជាងការរំពឹងទុករបស់សហរដ្ឋអាមេរិកប្រទេសចិនមានក្បាលគ្រាប់នុយក្លេអ៊ែរប្រតិបត្តិការជាង500គ្រាប់គិតត្រឹមខែឧសភាឆ្នាំ2023ហើយទំនងជាមានក្បាលគ្រាប់នុយក្លេអ៊ែរច្រើនជាង1000គ្រាប់គិតត្រឹមឆ្នាំ2030នៅឯកូរ៉េខាងជើងឯណោះវិញប្រព័ន្ធផ្សព្វផ្សាយរដ្ឋកូរ៉េខាងជើង KCNA បានឲ្យដឹងកាលពីថ្ងៃអង្គារថាអ្នកស្រីគឹមយូជុងដែលជាប្អូនស្រីដ៏មានឥទ្ធិពលរបស់មេដឹកនាំកូរ៉េខាងជើងលោកគឹមចុងអ៊ុនបានរៀបគុណវត្តមាននាវាមួយទឹកនុយក្លេអ៊ែររបស់សហរដ្ឋអាមេរិកនៅក្នុងកំពង់ផែប៊ូសានរបស់ប្រទេសកូរ៉េខាងត្បូងនេះបយងតាមទីភ្នាក់ងារសារព័ត៌មាន Reuters អ្នកស្រីគឹមយូជុងបានហៅសកម្មភាពនោះថាជាភស្តុតាងនៃមហិច្ឆតារបស់សហរដ្ឋអាមេរិកនៅក្នុងការនាំយកធនធានយុទ្ធសាស្ត្រនុយក្លេអ៊ែរបង្ហាញភាពខ្លាំងនិងបង្កើនការគំរាមកំហែងរបស់ខ្លួននេះបយងតាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋ KCNA របស់កូរ៉េខាងជើងកាលពីថ្ងៃច័ន្ទទីភ្នាក់ងារសារព័ត៌មានយន្តហោះរបស់កូរ៉េខាងត្បូងបានឲ្យដឹងដោយដកស្រង់សម្ដីរបស់កងទ័ពជើងទឹកកូរ៉េខាងត្បូងថានាវា USS Vermont របស់សហរដ្ឋអាមេរិកបានទៅដល់មូលដ្ឋានទ័ពជើងទឹកក្នុងទីក្រុង Busan កាលពីថ្ងៃច័ន្ទដើម្បីផ្ដល់គង់សម្ភារៈឡើងវិញនិងអនុញ្ញាតឲ្យនាវិកឈប់សម្រាកសេចក្តីថ្លែងការណ៍របស់អ្នកស្រីគឹមយូជុងដែលត្រូវបានចេញផ្សាយនោះធ្វើឡើងបន្ទាប់ពីរដ្ឋមន្ត្រីការបរទេសកូរ៉េខាងត្បូងសហរដ្ឋអាមេរិកនិងជប៉ុនបានជួបជុំគ្នាកាលពីថ្ងៃច័ន្ទនៅក្នុងកិច្ចប្រជុំក្រៅមហាសន្និបាតអង្គការសហប្រជាជាតិរីឯនៅប្រទេសជប៉ុនឯនោះវិញពលរដ្ឋជប៉ុនមានមតិចម្រុះគ្នាថាតើនរណាគួរបន្តតំណែងនាយករដ្ឋមន្ត្រីបន្ទាប់ពីលោក Fumio Kishida ដែលនឹងចុះចេញពីតំណែងនៅពេលគណៈបកប្រជាធិបតេយ្យសេរីនិយមដែលកំពុងកាន់អំណាច
នឹងរៀបចំការបោះឆ្នោតជ្រើសរើសថ្នាក់ដឹកនាំថ្មីនៅថ្ងៃសុក្រនេះនេះបញ្យងតាមទីភ្នាក់ងារសារព័ត៌មាន Reuters ក្នុងចំណោមបេក្ខជនទាំង9រូបដែលចូលរួមប្រជែងនៅក្នុងការបោះឆ្នោតជ្រើសរើសមេដឹកនាំថ្មីរបស់បកនេះលោក Shinjiro Koizumi អ្នកស្រី Zane Takaichi និងលោក Jinguru Ishiba កំពុងមានសម្លេងនាំមុខបញ្យងតាមការស្ទង់មតិជាមួយសមាជិកសភានិងសមាជិកបកនេះបញ្យងតាមការផ្សាយរបស់ទូរទស្សន៍ជប៉ុន NHK គណៈបកប្រជាធិបតេយ្យសេរីរបស់ប្រទេសជប៉ុនដែលមានសម្លេងភាគច្រើនក្នុងសភានិងបោះឆ្នោតជ្រើសរើសមេដឹកនាំថ្មីនៅថ្ងៃសុក្រទី27ខែកញ្ញាដោយអ្នកឈ្នះការបោះឆ្នោតនេះនឹងឡើងកាន់តំណែងនាយករដ្ឋមន្ត្រីជំនួសលោក Fumio Kishida ដែលនឹងផុតអាណត្តិដោយឡែកគម្រោងព្រិចជីកហ្វូណនដ៏មានមហិច្ឆតាមួយនៅកម្ពុជាកំពុងជំរុញឲ្យមានមោទនភាពជាតិនិងបង្កើនក្តីសង្ឃឹមនៃផលប្រយោជន៍សេដ្ឋកិច្ចប៉ុន្តែក៏មានការព្រួយបារម្ភកាន់តែខ្លាំងឡើងដែលថាព្រិចជីកនេះអាចបំផ្លិចបំផ្លាញប្រព័ន្ធទប់ទឹកជំនន់តាមធម្មជាតិរបស់ទន្លេមេគង្គហើយអាចប៉ះពាល់ដល់សន្តិសុខស្បៀងអាហារពិភពលោកនេះបញ្យងតាមទីភ្នាក់ងារសារព័ត៌មាន AP អ្នកជំនាញខ្លះបារម្ភថាព្រិចជីកនេះអាចនឹងរំខានដល់លំហូរទឹកជំនន់ទប់ទឹកដែលមានដីជីជាតិនិងដីល្បាប់និងរារាំងទឹកមិនឲ្យហូរចូលដល់តំបន់ដំណាំស្រូវនៅមេគង្គក្រោមក្នុងប្រទេសវៀតណាមទន្លេមេគង្គគឺជាប្រភពអាហារូបត្ថម្ភដ៏សំខាន់សម្រាប់ប្រជាជននៃទន្លេមេគង្គនិងពិភពលោកព្រិចជីកនេះនឹងផ្លាស់ប្ដូរវានឹងជាឥទ្ធិពលយ៉ាងធ្ងន់ធ្ងរដល់ផលិតកម្មស្រូវក្នុងប្រទេសវៀតណាមដែលនឹងមានផលវិបាកទាំងសកលនិងក្នុងស្រុកសម្រាប់វៀតណាមនេះបញ្យងតាមការលើកឡើងរបស់លោក Brian Eiler នាយកកម្មវិធី Asia គ្នានៃមជ្ឈមណ្ឌល Stimson ដែលមានមូលដ្ឋាននៅរដ្ឋធានី Washingtonកម្ពុជាបានច្រានចោលការរិះគន់លើគម្រោងប្រេជីកហ្វូណនតេជោនេះដែលត្រូវបានគេមើលឃើញយ៉ាងទូលំទូលាយថាជាមធ្យោបាយជំរុញឲ្យមានការគាំទ្រដល់នាយករដ្ឋមន្ត្រីថ្មីរបស់កម្ពុជាលោកហ៊ុនម៉ាណែតប្រេជីកនេះនឹងមានទីតាំងពីរាជធានីភ្នំពេញទៅកាន់ដែនសមុទ្រក្នុងប្រទេសកម្ពុជាដោយកាត់បន្ថយថ្លៃដឹកជញ្ជូននិងកាត់ផ្តាច់ការពឹងផ្អែករបស់កម្ពុជាលើកំពង់ផែក្នុងប្រទេសវៀតណាមនៅឯប្រទេសថៃឯណោះវិញកាលពីថ្ងៃអង្គារមនុស្សយ៉ាងហោចណាស់2នាក់បានស្លាប់និងប្រហែល 1,500 គ្រួសារបានរងផលប៉ះពាល់បន្ទាប់ពីភ្លៀងធ្លាក់ខ្លាំងបានបង្កជាទឹកជំនន់នៅក្នុងខេត្តឡាំប៉ាងប្រទេសថៃនេះបញ្យងតាមនាយកដ្ឋានទប់ស្កាត់និងកាត់បន្ថយគ្រោះមហន្តរាយរបស់ប្រទេសថៃចាប់ប្រិមិត្តជាទីមេត្រីកម្មវិធី AC Corner សម្រាប់ថ្ងៃពុធនេះចាប់តែត្រឹមនេះនាងខ្ញុំនឹងនាំយកព័ត៌មានថ្មីៗអំពីតំបន់អាស៊ីជូនប្រិមិត្តបន្តទៀតនៅថ្ងៃស្អែកពីជីក្រុង Chicago រដ្ឋ Illinois នាងខ្ញុំនីណាយ៉ាង VOA